វីដេអូមួយនេះខ្ញុំផ្ញើជូនបងប្អូនដែលគាត់ចូលចិត្តញ៉ាំម្ហូបតាមចាំខ្នល់លក្ខណៈថាអត់ប្រែនេះប៉ុន្តែគឺឆ្ងាញ់យើងផ្ដោតទៅលើរសជាតិណាហើយម្ហូបរបស់គាត់នៅកន្លែងនេះគឺគាត់លក់នៅក្នុងបាត់ដបងបងប្អូននៅបាត់ដបងនៅផ្លូវលក់តកស្ពានដែកហ្នឹងអ្នកបាត់ដបងគឺគាត់ស្គាល់ច្បាស់ហើយហើយពាក់ព័ន្ធនឹងម្ហូបរបស់គាត់វិញគឺថាឆ្ងាញ់រសជាតិយើងមិនបាច់ចាំមើលទៅលើសម្ភារៈប្រើប្រាស់របស់គាត់ទេអ្នកដែលអត់ប្រែនអត់ផ្ដោតទៅលើថា brand ខ្លាំងអីអាចមកញ៉ាំនៅកន្លែងនឹងបានព្រោះឆ្ងាញ់ព្រោះថ្លៃរបស់គាត់គឺគាត់ច្បាស់ថាត្រីស្រែដូចជាខ្វាគោទឹកស៊ុបអីគាត់នឹងគឺថាទឹកស៊ុបគាត់គឺក្ដៅជាប់ជានិច្ចហ្មងខ្ញុំសរសើរគាត់ខ្លាំងមែនតើពាក់ព័ន្ធនឹងទឹកស៊ុបគឺថាក្ដៅជានិច្ចអត់មានលហឹមលហឹមឲ្យយើងទេហត់ល្មមគឺលាកមាត់ហ្មងហើយត្រីរបស់គាត់គឺច្បាស់ប្រាប់យើងថាត្រីស្រែហើយបើថាប្រហុកគាត់វិញគឺថាលេខ1ឯងទាំងប្រហុកឆាននិងប្រហុកអាំងរបស់គាត់ហើយមួយទៀតគឺបន្លែរបស់គាត់គឺគាត់ច្បាស់ខ្លាំងមែនតែនគឺបន្លែដែលល្អអត់លំលំអត់យករបស់ឡៃឡុងពីផ្សារអីមកទេគឺគាត់រើសគឺគាត់ដាក់រើសបើថាតសក់វិញគឺក្តឹបទូចទូចគឺថាខំទៅគឺថាស្រួយហ្មងបើពាក់ព័ន្ធជាមួយនឹងតគួនវិញគឺតគួនដែលឆ្លក់ទឹកហើយគឺថាបោះតគឺនិយាយទៅគឺល្អធាប់អីក៏ដោយកន្លែងគាត់គឺគាត់ខ្ញុំមើលឃើញគាត់គឺអញ្ចឹងមែនសំបីតែអង្គបាយដែលគាត់ដាក់លក់ហ្នឹងអង្គរបស់គាត់គឺអង្គរល្អលេខ1ប៉ុន្តែប្រហែលនឹងតម្លៃរៀងគួសមមិនធូរថ្លៃខ្លាំងហើយក៏មិនថ្លៃខ្លាំងដែរគឺយើងទទួលយកបានប៉ុន្តែគឺគាត់ច្បាស់ខ្លាំងហ្មងហ្នឹងគឺរបស់របរដែលគាត់យកមកហ្នឹងរបស់អាំងរបស់អីហ្នឹងបន្លែប្លុកហ្នឹងគឺថាលេខ1ហ្មងអាហ្នឹងខ្ញុំចុះចក្រឡែងគាត់ហើយយើងបើចាំងាកទៅមើលរបស់របរប្រើប្រាស់ឬក៏អតេះឬក៏កន្លែងលក់គាត់អីឯងយើងផ្ដោតទៅលើរសជាតិហើយនឹងគុណភាពរបស់ដែលយើងដែលគាត់ដាក់ឲ្យយើងហើយពាក់ព័ន្ធជាមួយនឹងខ្វាគោនេះបងប្អូនគឺឆ្ងាញ់ខ្លាំងហ្មងអត់មានញ៉ាំទៅកក់ខ្លាញ់នៅកន្លែងនោះអីឯងគឺសាច់សុទ្ធបដោយខ្វាគោរបស់គាត់គឺសាច់សុទ្ធហ្មងខ្ញុំចូលចិត្តហើយគាត់អត់មានលក់ជារៀងរាល់ថ្ងៃដែរខ្វាគោហ្នឹងគឺគាត់យកតែរបស់ល្អហើយថ្លៃចឹងធ្វើដៃដៃចឹងហើយនេះទីតាំងរបស់គាត់បងប្អូនអើយមើលអាតេះមើលអីហើយគាត់លក់យូរឆ្នាំហើយគាត់មិនមែនទើបតែលក់តែប៉ុន្តែគាត់ថាគាត់អត់អាប់ដេតតែគាត់ថារសជាតិរបស់គាត់គឺអែមខ្លាំងហ្មងហើយនេះគឺគាត់លក់នៅកន្លែងតកកស្ពានដែកហ្នឹងអ្នកបាត់ដំបងគឺស្គាល់ច្បាស់